បាទសួស្តីបាទសំណួរចំណេះដឹងទូទៅមួយទៀតហើយតើតឹងតាខ្មែរមានជំនឿយ៉ាងដូចម្ដេចបាទសំណួរនេះគឺអាសាចេញអាសាចេញប្រឡងបាទចម្លើយបាទជំនឿខ្មែរមានលក្ខណៈដូចតទៅបាទជនជាតិខ្មែរជាជនជាតិមួយដែលរស់នៅលើទឹកដីខ្មែរតាំងពីសម័យបាទបុរេប្រវត្តិមកម្លេះបាទហើយជនជាតិនេះក៏បានជួបប្រទះនៅបាតុភូតធម្មជាតិជាច្រើនបាទគួរថ្នាក់ដោយសារធម្មជាតិបានធ្វើឲ្យគេជឿថានៅក្នុងពិភពធម្មជាតិបានធ្វើឲ្យគេជឿថាបាទនៅក្នុងពិភពធម្មជាតិនឹងពិតជាមានបាទនៅប្រលឹងបាទនឹងកម្លាំងស័ក្តិសិទ្ធិដ៏អស្ចារ្យបាទជាមិនខានកាលណាមានហានិភ័យឬក៏បញ្ហាកើតឡើងបាទដែលមនុស្សបាទដោះស្រាយដោយកម្លាំងប្រាជ្ញាឬកម្លាំងកាយខ្លួនពុំរួចក៏មានជំនឿទៅលើកម្លាំងខាងក្រៅខ្លួនបាទមានវត្ថុបាទខ្លាំងពូកែស័ក្តិសិទ្ធិបាទផ្សេងផ្សេងដែលអាចជួយសម្រេចនៅបំណងប្រាថ្នារបស់ខ្លួនបាននៅក្នុងផ្នែកកំណត់បាននៃជនជាតិខ្មែរយើងតែងជឿថានៅគ្រប់ទីកន្លែងសុទ្ធតែមានព្រលឹងដែលមានឫទ្ធិអំណាចបាទខ្លាំងពូកែនៅចាំថែរក្សាការពារបាទដែលយើងអាចបាទដែលយើងអាចដឹងបានដោយងាយតាមរយៈបាទខ្ទមអ្នកតាបាទឬក៏អាសនៈជាច្រើនដែលគេសាងសង់នៅតាមកន្លែងផ្សេងៗដូចជាព្រៃភ្នំក្រំថ្មបាទក្រក់ដើមឈើធំៗឬក៏ដំបូកធំៗបាទស្ទឹងបឹងបួនិងសមុទ្រជាដើមបាទមិនត្រឹមតែប៉ុណ្ណោះបាទយើងបានឃើញសំបីតែនៅក្នុងផ្ទះក៏មានដែលអ្នកចាំថែរក្សាគ្រប់ទីកន្លែងផងដែរការគោរពបូជាដល់ខ្មោចបាទអ្នកតានៅក្នុងបាទក្នុងទម្រង់ផ្សេងៗដែលគ្មានបារចនាបាទសម្ព័ន្ធជាផ្លូវការបាទហើយមិនបានបាទចែកឲ្យបានត្រឹមត្រូវទេបាទអ្នកប្រតិបត្តិគ្រូឬក៏គ្រូបាទបានធ្វើឲ្យគេស្គាល់ខ្លួនឯងបាទដោយជំនឿនានាត្រូវបាទផ្សាយតាមបាទមសួរបាយបាទក្រៅផ្លូវការក្នុងចំណោមប្រជាជនបាទលោកបាទប៉ុនសួរបាទបានអះអាងថាតាមបាទឱកាសបាទពិភពអបិយជំនួបាទអបិយជំនួរូបិយអភពអរូបិយរបស់អ្នកតាបាទជាផ្នែកមួយនៃការបាទតាក់តងគ្នាពិធីនានាបានបាទផ្សារភ្ជាប់បាទជាមួយនឹងប្រលឹងខ្មោចឬក៏អ្នកតាបង្កើតបានជាទិដ្ឋភាពសំខាន់មួយនៃការប្រតិបត្តិរបស់សាសនានៅជនបទបាទយើងគិតឲ្យដកបាទឲ្យបានដិតដល់ទៅយើងឃើញថាសាសនាមានបាទសាសនាបាទវាបានបំរើបាទនៅជីវភាពបាទរបស់មនុស្សជាច្រើនបែបបាទច្រើនបែបច្រើនយ៉ាងដែលស្ដែងចេញតាមរយៈការប្រពៃពិធីបាទបុណ្យមួយចំនួនបាទដូចជាពិធីបុណ្យបួងសួងសុំទឹកបាទសុំទឹកភ្លៀងការបន់ស្រន់សុំសេចក្តីសុខជាដើមបាទបាទអញ្ចឹងសម្រាប់បាទអបិយជំនឿហ្នឹងនៅខេត្តណាខ្ញុំមិនដឹងណាប៉ុន្តែនៅស្រុកកំណើតខ្ញុំគឺនៅខេត្តព្រៃវែងបាទនៅស្រុកមេសាំងបាទគឺមានពិធីនានាបាទឧទាហរណ៍ថាឆ្នាំដល់រដូវប្រាំងរដូវវស្សាហើយអត់ទាន់មានទឹកភ្លៀងបាទហើយអត់ទាន់មានទឹកភ្លៀងគេនឹងប្រមូលគ្នាបាទមានស្រូវមានកមានអីចឹងទៅដើម្បីរៀបចំពិធីបុណ្យសែនអ្នកតាឬក៏ពិធីសុំទឹកភ្លៀង
បាននៅខ្ទមអ្នកតាមួយនៅនៅវាលអញ្ចឹងណាហើយគេអនុមន្តព្រះសង្ឃមកដាក់បាំងតកូលហើយគេដើម្បីសុំទឹកភ្លៀងបាទពេលខ្លះក៏ពេលពិធីបុណ្យនឹងចប់បាទមួយថ្ងៃពីរថ្ងៃខ្លះក៏ភ្លៀងមែនបាទពេលខ្លះទៅក៏អត់អញ្ចឹងទៅអត់ទៀងណាបាទអញ្ចឹងទោះជាយ៉ាងណាក៏គាត់នៅតែប្រកាន់ភ្ជាប់បាទបើសិនជាឆ្នាំណាមានគ្រោះរាំងស្ងួតខ្លាំងបាទគ្រោះរាំងស្ងួតខ្លាំងពួកគាត់នឹងធ្វើពិធីទាំងអស់នេះបាទនៅតាមភូមិរៀងៗខ្លួនយ៉ាងទៅបាទបាទអូខេមានតែប៉ុណ្្នឹងទេអរគុណច្រើនហើយបងប្អូនបាទជាសុខសាន្តសិស្សបើសិនជាប្រឡងចំសំណួរហ្នឹងអាចយកសំណួរហ្នឹងទៅបាទឆ្នៃធ្វើជាចម្លើយដែលងាយយល់ជាងហ្នឹងណាបាទដើម្បីបានបន្ទុកក្នុងការប្រឡងបញ្ចេញបាទអរគុណសម្រាប់ការទស្សនា